្ដងមេឈ្មួញប្រចាំស្រុកមេមត់មានឈ្មោះលោកលោកឆាងត្រូវជាប្អូនអុកញ៉ាលឹមប៊ុនណាហៅខ្នានិងមានមន្ត្រីប៉ៃអឹមម្នាក់ឈ្មោះតាស្រុនផឹងឡាយជាអ្នកម៉ៅការផ្លូវដឹកឈើទៅម៉ៅការផ្លូវដឹកឈើស្អីនេះតែម៉ៅការគេម៉ៅការធ្វើផ្លូវនេះម៉ៅការផ្លូវដឹកឈើវិញនៅក្នុងស្រុកហ្នឹងគឺដើរយកនុយបងឲ្យមេក្នុងក្នុងខេត្តត្បូងឃ្មុំសឹងតែគ្រប់ជំនាញគ្រប់ស្ថាប័នទាំងអស់តែម្ដងបាទមិនចេះបាទទៅទាំងមេទាំងពងអស់ហើយលោកអើយលោកមិនក៏អញ្ចឹងណាបាទមានរថយន្តកែច្នៃជាច្រើនគ្រឿងដឹកឈើពេញបន្ទុកចេញពីចំណុចក្រាសាំងលោកខឹមដាវីតដែលមានទីស្នាក់ការភូមិស្លាឃុំលូងស្រុកមេមត់យកទៅលក់នៅវៀតណាមតាមច្រកបឹងជ្រួយដែលមានលោកធៀបម៉ាដែនហៅតោជាប៉ុសមេប៉ុសដុសស្លែមានជំនាញខាងរត់ការខុសច្បាប់ដឹកឈើទៅលក់នៅយួននិងច្រកច័ន្ទមូលដែលមានលោកម៉ែនដេតជាមេប៉ុសជាអ្នកខុបខិតឲ្យក្រុមឈ្មួញដឹកឈើខុសច្បាប់ចែងទៅលក់នៅយួនដែរអោះបញ្ជាក់ថាគឺមានរថយន្តធំធំរថយន្តសាំយ៉ុងបាឡែនកែច្នៃដឹកឈើរហូតដល់រថយន្តខ្នាតជាក់ក៏មានដែរដឹកសឹងតែឃួងផ្លូវអស់ទៅហើយប្រជាពលរដ្ឋសូមសំណូមពរឲ្យអភិបាលខេត្តបាទមេតាមើលផងទៀតឲ្យមើលផងដោះស្រាយផងចាត់ចែងផងហើយប្រពន្ធពីមន្ត្រីអាវុធហត្ថខេត្តត្បូងឃ្មុំមួយចំនួនខេត្តត្បូងឃ្មុំមួយចំនួនបានឲ្យដឹងថាប្រសិនបើគ្មានលោកឧត្តមសេនីយ៍ត្រីវ៉ាសរិទ្ធមេបញ្ជាការកងរាជអាវុធហត្ថខេត្តត្បូងឃ្មុំជាបង្អែករឿងមួយទេឈ្មោះថាស្រុនផឹងឡាយនិងប៉ពួកមិនអាចធ្វើអីបានទេនិយាយទៅមកគឺវាតដែលទេបញ្ហាតាក់ទងទៅនឹងកតាប្រិឈើអីនេះលោកអំពៀនអីផ្សេងនេះបើมันមានអស់លោកមន្ត្រីពាក់ព័ន្ធនៅជាមួយទេវាមិនអាចទៅរួចទេរឿងហ្នឹងបាទมันអាចទៅរួចទេទៅស្ទូចត្រីផ្ទះគេបើសិនជាម្ចាស់គេមិនឲ្យស្ទូចស្វាស្ទូចកើតអីណាបាទអាហ្នឹងមេត្តាពិចារណាផងតោះមកព្រឹត្តិការណ៍បញ្ចប់កម្មវិធីរបស់យើងតែម្ដងស្អាតណាស់លោកហើយលោកมันធម្មតាទេមុខស្អាតចេះហ៎សាយប្រពន្ធទឹកភ្នែករាល់ថ្ងៃក៏អាចថាបានដែរបាទតោះមកព្រឹត្តិការណ៍ផ្សេងមួយទៀតតកតងទៅនឹងថាកែផ្សារឈ្មោះថាលៀងរតនារងការចោតប្រកាស